ខ្ញុំទទួលទូរស័ព្ទពីបងប្អូនខ្សែទី2 Hello ជំរាបសួរ Hello ជំរាបសួរបាទសូមជំរាបឈ្មោះនឹងទីកន្លែងនៅលោកហៅបងខ្ញុំឈ្មោះជើងខលវិខែកដាទៅបាទសូមអញ្ជើញចែខ្ញុំពីវាបានយូរហើយតែតបានទូគីហើយមិនអីសុខសប្បាយទេមកយាយអត់ហ្នឹងលោកវាមិនណាស់សុខសប្បាយខ្ញុំបាត់ពេញតែខ្ញុំស្ដាប់តាមពីលោកវាមិនហ្នឹងទេណាខ្ញុំលើតែបាក់គីគីហើយវាបាននៅសម័យដែរគីគីហ្នឹងជាពួកអខូចណាជាអវិរូនណាណាខូចហ្នឹងហើយហើយគេអត់មានជាគេជាពួកអខូចឡើយឥឡូវថាជាអខូចគេចុះចុះលោកថាតតគេអាហ្នឹងបានតែដល់ទីក្បាលមីក្រូមកជាគេជាឯងចឹងអាហ្នឹងមូលចិត្តមកចង់ជួយវិជាពរដ្ឋឥឡូវខ្ញុំទទួលស្គាល់ថារឿងហ្នឹងចុះចុះលោកទៅករេខាងត្បូងទៅយំយែកអីនៅករេខាងត្បូងនៅតែខ្មែរក៏លោកយំដែរចាំនឹងដួងចិត្តបាទហើយលោកថាអាចេគេអាហ្នឹងស្មោះចាយំនឹងស្បាច់អីវិញមានតែអាចស្គួតទេដែលវាទៅជេរលហូតទៅគេមានពេលយំគេមានពេលសើចពីព្រោះរឿងវាត្រូវសើចវាសើចអញ្ចឹងគិតតែពីនាំជាជេរទៅមិនបាច់ស៊ីបាយអីទេអញ្ចឹងមានតែភ្លឺទេដែលវាយល់ថាត្រូវជេរលហូតទៅបើរឿងវាត្រូវយំវាមិនយំអញ្ចឹងតែលោកទទួលស្គាល់សម្ដីខ្លួនឯងហើយតែអ្នកគ្រប់គ្រងគាត់ថាវាតែអ្នកដែលបកាយជេរបកាយរិះគន់គេអញ្ចឹងអាហ្នឹងដូចចិត្តមកនិយាយសម្ដីអាក្រក់ហើយក៏អាភាសាយំតែលោកមួយទៀតប្រើភាសាអូនចាកូនគេកូនយើងគេអញ្ចឹងចាភាសាកូននោះវាដូចវាផ្អែមល្ហែមលោមលោមដែរពីព្រោះត្រូវផ្អែមហ្នឹងវាត្រូវផ្អែមហ្នឹងវាមិនដែរអាណាទៅជេររហូតមិនខ្មិចរឿងនេះត្រូវញ៉ែគ្នាវាត្រូវញ៉ែគ្នាប្រើពាក្យអូនបងអញ្ចឹងពីពួកសម្ដីហ្នឹងវាត្រូវទៅកម្មមនុស្សអញ្ចឹងហើយដល់ពេលយើងទៅញ៉ែគ្នាយើងឲ្យជេរហ្នឹងមានតែអាភ្លើទេវាយល់អញ្ចឹងអត់បាទគឺតែមកត្រាយតែញ៉ែរបស់ញ៉ែគេស្ដាប់គេមិនចិត្តអញ្ចឹងទេវាមិនគិតអញ្ចឹងរឿងរបស់អាភ្លើតាប៉ុន្តែពេលរឿងត្រឹមត្រូវវាអញ្ចឹងណាគេថាគេដល់ទឹកដេញដល់លោកបកស្រ័យកម្មទទួលស្គាល់ទស្សនៈរបស់ខ្លួនឯងមួយថាអញមានតែអ្នកជេរទេដែលបេះដូងស្មោះយ៉ាងនេះចេញពីដួងចិត្តហ្នឹងចង់ជួយជាប៉ិតប៉ិតលោកការពារសម្ដីខ្លួនឯងតទៅពេលគេស៊ូដេញដោលោកបាយជាបកស្រ័យតែស្ពេកវិញបកស្រ័យតែស្ពេកមិនខ្មិចវិញអញ្ចឹងវាមានតែអញ្ញនយោបាយដែលវាមានពេលជេរណាវាមានពេលជេរវាមិនមែនមានពេលផ្អែមតែរហូតទេគេមិនមែនចង់និយាយថាឲ្យតែនិយាយគឺដើមតាជេរអញ្ចឹងទេវាមានតែអាភ្លើទេតែវាយល់អញ្ចឹងបានមនុស្សឆ្លាតដូចលោកគេអត់ភ្លឺអញ្ចឹងគេអត់មានយល់អញ្ចឹងទេមានតែអត់ភ្លឺទេយល់អញ្ចឹងណាលោកណាតាប៉ិតអាភាសាដូចថាភាសាអូនក្នុងមួយយើងអាណាមួយអញ្ចឹងណាអាហ្នឹងក៏សំនឹងទីដែរថាប្រើភាសាមួយជីវជនស្មើអញ្ចឹងណាពីបញ្ចូលទៅអាពីអីអញ្ចឹងកូនយើងកូនអីអញ្ចឹងណាអូនយើងអញ្ចឹងណាក៏ពីបញ្ចូលដែរអាហ្នឹងប្រើដូចអំឡើងទីដែរហ្នឹងអាហ្នឹងមិនបោកឬអីអានោះលោកព្រមនិយាយណាឲ្យកុំបាក់ទៅតែដកទី1ណាទី1លោកត្រូវយល់ថាមានតែមនុស្សដែលអាចជេរបានទេអាចប្រើភាសាក្នុងគ្រួសារទៅប្រើភាសាហ្នឹងចំពោះប្រជាប្រដ្ឋបានទេដែលជាមនុស្សដែលមានទឹកចិត្តជួយមិនគ្រប់ពេលត្រូវតែប្រើភាសាអញ្ចឹងណាគឺក្នុងកលតិសាស្ត្រខ្លះគឺគាត់អាចប្រើអញ្ចឹងឧបមាឆែវាឆ្លាញ់ម្ចាស់វាណាវាលត់ទៅត្រូវម្ចាស់វាប៉ុន្តែលត់ទៅត្រូវគ្រប់តែពេលទេវាមានពេលដែលវាម្ចាស់វាមកណឹកបាទពីគួយធ្វើសោមេពីគួយវាអត់វាអត់មានមនោសញ្ចេតនាអញ្ចឹងខ្ញុំចង់និយាយថាមានតែអ្នកដឹកនាំដែលមានពេលជេរមានតែដែលមានឌួងចិត្តអាចជេរមិនដល់ក៏ពេលចេះតែជេរទេថាមានតែអាភ្លើទេដែលវាសួរសំណួរអញ្ចឹងមនុស្សឆ្លាតដូចលោកអីមិនសួរសំណួរអញ្ចឹងហើយមានតែអលោកអាចឈួតទេដែលវាសួរសំណួរអញ្ចឹងកើតអ
្រសងបើនិយាយរឿងប្រសងនោះនិយាយបាទណាបាទនៅប្រសងវាមិនខុសសំណងហេតុអីក៏និយាយបាទណាបាទហើយអាមានតែអាចឈួតទៀតដែរតែស្គួតអញ្ចឹងព្រោះប្រសងចូលរួមអលីពីមានប្រសងតែខ្ញុំមិនដឹងថាប្រសងចូលរួមអលីពីនោះឈួតណាបាទណាបាទនេះខ្ញុំមានថាប្រសងទាំងអស់ហ្នឹងថាចោលធំយាមប៉ុន្តែមានអាភ្លឺទេហើយអាកាត់មូលទេដែលវាស្ដាប់ខ្ញុំថាខ្ញុំនឹងបាយប្រសងទូទៅខ្ញុំអត់មានបាយប្រសងទូទៅទេអត់មានបាយប្រសងអស់ទេខ្ញុំប្រើថាអាពួកខូចវាយកស្បង់សុពោទៅស្លៀកដល់ពេលពួកអារេកាត់មូលគឺវានិយាយថាយើងនឹងបាយប្រសងទាំងអស់អាហ្នឹងពួកអាសនានខូចបេះវាមិនចេញវាកណ្ដាលកើតជាវាមកគឺថាវាខូចហ្មងចេះទេណាអារឿងថាបោះម៉ែនជាសារបោះម៉ែនជាកន្លែងកន្លែងបោះលោកហ្នឹងណាអារឿងបោហាហ្នឹងគឺមានណាតាមទៅគាត់ទេវាបានហ្នឹងក៏ប៉ុន្តែជាពិតវានៅតែប៉ិតចឹងណាអាវិសាគេខុសអីទៅអារម្មណ៍វាអាក្រក់លោកថាអាសម្ដីអាក្រក់ហ្នឹងចង់ប្រោសទៀតចង់ជួយទៀតចុះពលពតវិញហើយចង់ជួយទៀតវិញកាលហើយមកមន្ត្រីគណៈបាទស្អីគេអាពតហ្នឹងវាស្អីគេអាពតហ្នឹងសម្ដីអាក្រក់ដូចខ្ញុំណាហាអាពតហ្នឹងសម្ដីអាក្រក់ឲ្យដៃលឺអាពតហ្នឹងសម្ដីអាក្រក់អង្គមនៅតើពលពតហ្នឹងវានិយាយព្រោះហើយបាទទីជននិយាយព្រោះយ៉ាងម៉េចអើហើយសំនឹងនិយាយព្រោះយ៉ាងម៉េចអ្នកផងហើយខ្ញុំនិយាយយ៉ាងម៉េចខុសគេយ៉ាងម៉េចតាមពិតទៅនេះក៏តែនិយាយជន់កែងខ្លួនឯងទាំងអស់ពីណានិយាយជន់កែងពីណានិយាយជន់កែងមើលជន់កែងផងណាហៅលោកជើងហៅលោកណាណាបងសុំទទួលទូរស័ព្ទយើងដល់ទីនឹងថ្មែមកលឿនលាយណាបងសុំទទួលទូរស័ព្ទសាយទី3ហៅយើងសួរអាយើងសួរជំរាបធ្ងន់ទីកន្លែងមកផងបងចាខ្ញុំខលទៅពីខេត្តកណ្ដាលអើយសូមជំរាបសួរដល់លោកពូផងយើងសួរខ្មួយចាមុននឹងខ្ញុំស្ដាប់ឲ្យគាត់និយាយណាគាត់មិនមែនលើលក្ខណៈនេះទេគាត់ថាលោកពូនិយាយចន់កាយតាមធៀបទៅគាត់នេះនិយាយចន់កាយខ្លួនឯងខ្លួនឯងខ្លួនឯងសោះមានអារម្មណ៍ថាចង់សើចទេស្ដាប់សម្ដីគាត់អញ្ចឹងគេនិយាយគេមិនមែនទេប្រសងគេជាតាពួកអាចារ្យខាងយាមតាបើគាត់មិនចោលថងយាមចាំបាច់គឺគាត់បកកែប្រកាន់ពួកអីគេទេតពួកដែលយោឲ្យសាសនាបាំងមុខអីអញ្ចឹងណាលោកពូហើយតែសម្រាប់គាត់វិញហ្នឹងលក្ខណៈចូលមកកាន់ជើងពួកអើយអាខូចខូចអញ្ចឹងមានតែគាត់ហ្នឹងសណ្ដានបែបមនុស្សខូចហ្មងណាស្ដាប់មុនហ្នឹងណាហើយខ្ញុំចង់និយាយអំពីអើយចាសនៈមួយខ្ញុំគិតថាហ្នឹងបំផ្លាញខ្មែរដល់ឬគល់ហ្មងអើយពេលដែលក្មេងៗអត់ទីហោះក្មេងៗចូលរួមយោបាយអញ្ចឹងណាអើយបកចាស់ចាស់មួយចំនួនដែរថាចេះហើយគេចូលរួមយោបាយទៅអីអើយនយោបាយហើយគិតតគូរៀនសូត្រទៅក៏បានការងារល្អចូលរួមនយោបាយទៅវិញមានគេគិតគូហើយដល់ពេលហ្នឹងពេលក្មេងហ្នឹងរៀនហើយមានការងារធ្វើក្មេងហ្នឹងចង់ចូលរួមនយោបាយទៀតក៏គាត់និយាយថា